សង្ឈនជាទីមេត្រីនេះថ្ងៃច័ន្ទសៅរ៍នេះអញ្ញាធោសុខាភិបាលកូរ៉េខាងត្បូងបានរាយការឲ្យដឹងថាអត្រាអ្នកឆ្លងជំងឺកូវីដ -19 នៅក្នុងប្រទេសកូរ៉េខាងត្បូងបានបន្តស្ថិតនៅក្នុងកម្រិតទាបខណៈដែលអ្នកជាសះស្បើយនៅក្នុងប្រទេសអាស៊ីបូព៌ាមួយនេះវិញបានបន្តកើនឡើង អាណានិដ្ឋសុខាភិបាលកូរ៉េខាងត្បូងបានរាយការណ៍ដឹងថាក្នុងរយៈពេល24ម៉ោងកន្លងមកនេះប្រទេសកូរ៉េខាងត្បូងបានកត់ត្រាករណីឆ្លងថ្មីៗនៃជំងឺកូវីដ -19 ចំនួន10ករណីបន្ថែមទៀតដែលនាំឲ្យតួលេខអ្នកឆ្លងសរុបនៅក្នុងប្រទេសអាស៊ីបូព៌ាមួយនេះកើនឡើងដល់1738ករណីនេះបើយោងតាមការជិះផ្សាយដទីភ្នាក់ងារព័ត៌មានជិនស៊ិនហ៊ូនារសៀលថ្ងៃច័ន្ទទី27ខែមេសាឆ្នាំ2020កូរ៉េខាងត្បូងបានរាយសារចំនួនករណីឆ្លងប្រចាំថ្ងៃខ្ទង់ដប់ ករណីលើខ្វះទីទួញសម្រាប់រយៈពេល9ថ្ងៃចប់ៗគ្នាមកហើយដោយក្នុងចំណោមករណីឆ្លងថ្មីថ្មីនេះទៀតសោតមានមួយផ្នែកជាករណីនាំចូលពីក្រៅប្រទេសຕົວយ៉ាងដោយករណីឆ្លងថ្មីថ្មីដែលបានរាយការណ៍នៅថ្ងៃទី27ខែមេសានេះជាដើម7ករណីជាករណីនាំចូលពីក្រៅប្រទេសដែលនាំឲ្យករណីនាំចូលសរុបនៅក្នុងប្រទេសមួយនេះបានកើនឡើងដល់1044ករណីនៅក្នុងរយៈពេលដូចគ្នានេះក៏រេខាងត្បូងក៏បានរកឃើញករណីស្លាប់ចំនួន1ករណីបន្ថែមទៀតដែរដែល បងឲ្យចំនួនសរុបបានកាន់ឡើងដល់243អ្នកស្មើនឹង2កណ្ដោសញ្ញា26%នៃចំនួនករណីឆ្លងសរុបនៅទូទាំងប្រទេស dollar សម្រាប់ប្របៃការស្ដីអំពីទួលេខសរុបនៃអ្នកជាសះស្បើយវិញអាញាធរសុខាភិបាលកូរ៉េខាងត្បូងក៏បានបញ្ជាក់ដែលថាបានកាន់ឡើងដល់8564អ្នកហើយដែលស្មើនឹង81កណ្ដោសញ្ញា6%នៃអ្នកជំងឺសរុបបន្ទាប់ពីជាសះស្បើយ47អ្នកបញ្ថៃមទៀតទើបបានចាក់ចេង2មន្ទិព